ស្ទូចត្រីគាត់ម្ដងគាត់ដាក់ផ្លឹបមកភ្លាមតែម្ដងអ្នកនរគ្នាថ្ងៃនេះមិនណយផលមិនទេបានត្រីមកដល់ស្ទូចបានម្ដងខ្ញុំមកអត់មានតុកតក់មានស្អីមានគ្រឿងញ៉ាំគ្រប់គ្រាន់ទេទេមកស្ទូចបានទេអង្គុយ3 4ម៉ោងអត់បានសោះ ដល់មកស្ទូចត្រីឯងអ្នកនរគ្នាមកពេចនិចផងស្ទូចត្រីផងបានពីរមុខចឹងណាបើខ្ញុំនេះគេ unboxing ស្ទូចត្រីគេនេះ买新的。 新的，漂不漂亮？漂亮，多少钱？多少钱？几十块钱，30。 30个屁，骗我！这个漂亮很贵的。啊，1000多。 1000多啊。你买太贵了。三十。 30个屁！你买好了，你买你有三个四个了，你买干嘛？买带你钓鱼。带我钓鱼屁！你没在家没有啊？你车没有啊？我拿脚刹没用。 អូយល្អគាត់នេះពេលទិញដងសទូចអត់លក់ទេបានស្អីឲ្យធ្វើលក់ដែរស្ដីអ្នកនរថ្ងៃនេះមកស្ទូចត្រីហោងពេចនិចផងអ្នកនរចេះតែបានពីរមុខរាល់ដងមកហ្នឹងអ្នកនរអត់មានកៅអីមានតុអង្គុយញ៉ាំអីធំត្រូវទេអ្នកនរហេវហេវមកស្ទូចបាន2ម៉ោងទៀតទៅហើយថ្ងៃនេះទៅជាជុំដោយអំណោយផលដល់អ្នកនរមិនចតុំបន្តិចបើថ្ងៃបន្តិចប៉ុន្តែអត់ទៅក្តៅខ្លាំងទេអ្នកនរនិយាយទៅអាកាសធាតុនៅទីនេះត្រជាក់ស្រស់ស្រាយមែនតើហើយនិយាយពីថាអានឹងដឹងហៅបឹងហៅតលេអ្នកនេះតែដៃច្រើនណាហូរគ្រប់កន្លែងថ្ងៃនេះដូរទីតាំងមកដល់កន្លែងនេះមានកន្លែងអង្គុយរៀបតុរៀបអីស្រួលប្តីរៀបតុមកដល់ភ្លាមមានជួយរៀបតុជាងក៏ទៅរឿងដងទទួលអានបុកស៊ីឯថឈធ្វើនឹងកន្លះម៉ោងហើយស្ដីឲ្យរឿងទិញដងទទួលនៅនេះក៏មាននោះក៏មានទាំងមានឡាន1 2 3ឡាន1មាន2 3ហើយនឹងកត់តិចទៅទុកតាំងពីពណ៌ហ្នឹងនិយាយបន្តបានស្ទូចត្រីដងរៀបចំរាប់ម៉ោងហើយអត់មានគិតថាអត់មកជួយរៀបប្រពន្ធធ្វើតុកធ្វើអីសិនទេពួកគាត់អ្នកទិញអញ្ចឹងយើងក៏ចេះរៀបយើងនេះរវល់ផឹកឡើងអញ្ចឹងទៅរវល់ធ្វើសាច់ធ្វើអីអញ្ចឹងទៅហើយធ្វើអីហាពេលប្រើគាត់ញ៉ាំអញ្ចឹងណាភេទយើងជាប្រពន្ធធ្វើគាត់ញ៉ាំជាអែថៃយើងមិនតាន់បានញ៉ាំអីណាយើងថាមិនចាំមកញ៉ាំសរុបនៅនេះហ្មងទៅដោយសារតែរវល់ហ៎ឲ្យគាត់ត្រៀបចំបកាត់ភ្លើងកាត់អីអាំងយកជិបឈឹបយកតែម្ដងហើយគាត់គិតដងទូដងទូដងទូបានមកពេចនិចនេះមិនមកសុបាយទេមកមើឈិតជាមួយគាត់នឹងតែហ្មងនិយាយថាបើការមួយដងរួចបានរួចការមួយដងទៅទូចទៀតអត់យកពុនទេមកទៅហើយថាបើរៀបចំខ្ញុំបានហើយគេសុបាយដៃទៅរៀបដងស្ទូចចេះគេមើលហើយធ្វើមួយមួយថ្នមថ្នមចុះធម្មតាស្ទូចត្រីតចិត្តអត់ធ្មត់ខ្លាំងអ្នកនរគ្នាសូម្បីតែរៀបចំដងស្ទូចក៏អត់ធ្មត់ដែររៀបចំម្ដង1ម៉ោងតតែហេតុហើយខ្ញុំខ្វល់ខ្វាយយូរទេមកចាប់អាំងសាច់យកតែដងទៅហេវហើយនោះចាំការទៀតរៀបចំតាំងពីប៊ីយ៉ាតាំងពីទឹកសូដាគ្រប់សពយកមកឲ្យគាត់ញ៉ាំអញ្ចឹងណាអើពេលគេយើងជាពុនមានតែធ្វើកញ្ចែកបញ្ចុកចប់នឹងឯងតែអ្វីដែលយើងធ្វើបានយើងឲ្យគាត់ជួយតែគាត់គាត់ទៅដងសទូចគាត់អ្នកណាមិនមើលអាដងសទូចហ្នឹងសំខាន់ជាងកាពះខ្ញុំកាពះប្រពន្ធទៀតអីមិនចាំយូរទេឆ្អិនដាក់ភ្លាមមិនហៅមិនខ្វល់គាត់ទេឲ្យគាត់ញ៉ាំដងសទូចហ្នឹងត្មងទៅកុំខ្ចីហៅហើយបើមិនខ្ចីហៅកុំខ្ចីញ៉ាំដែរអ្នកនេះតយាង ឆ្ងាញ់អត់ ឆ្ងាញ់ឆ្ងាញ់ ចឹងអីឆ្ងាញ់ណាកកើហ្នឹងចូលចិត្តណាស់អាហ្នឹងសាច់អាំងបែបខ្មែរយើងហ្នឹងគេញ៉ាំខ្ញុំធ្វើញ៉ាំហ្នឹងញ៉ាំហើយឈាមួយតិចចិត្តរៀងខ្លួនតិចទៅឈាឈាបើកឡានទៅវិញតើប៉ូលីសពិនិត្យជាតិអាល់កុលហ្នឹង200យន់ហ្វ្រីតេតេឡាអ្នកបានអ្នកនេះពិនិត្យជាតិអាល់កុលតាំងកណ្ដាលថ្ងៃក៏មានដែរមិនថាស្រីមិនថាប្រុសទេឲ្យតែជិះកាត់ផ្លូវឲ្យតែមានប៉ូលីសគឺហៅពិនិត្យទាំងអស់មិនថាជិះកង់អគិសនីកង់3កង់2ស្អីទេហៅទាំងអស់ហ្នឹងបន្ទាប់ពីញ៉ាំហើយគាត់មកស្ទូចត្រីគាត់ម្ដងគាត់ដាក់ផ្លឹបមកភ្លាមតែម្ដងអ្នកនរគ្នាថ្ងៃនេះមិនណយផលមិនទេបានត្រីមកដល់ស្ទូចបានម្ដងខ្ញុំមកអត់មានតុកតក់មានអីមានគ្រឿងញ៉ាំគ្រប់គ្រាន់ទេទេមកស្ទូចបានទេអង្គុយ3 4ម៉ោងអត់បានសោះតនេះគ្រាន់ញ៉ាំឆ្អែតដាក់ផ្លឹបបានភ្លាមហើយប្រើខ្ញុំទៅយកនេះមកដឹងគាត់និយាយស្អីដាក់បានខ្ញុំដល់គាត់ស្ទូចត្រីបានគាត់ត្រូវការអីដាក់ត្រីខ្ញុំឃើញគូឡានមាននេះខ្ញុំទៅយកនេះមកនិយាយដាប់នេះមិនយល់ទេចេះយកគ្នាដែរឆ្ងល់នេះឆ្ងល់លើឆ្ងល់វងឯនៅឆ្ងល់បាត់មិនមែនថាតែនិយាយទៅមិនមែនតែគេឆ្ងល់បើឆ្ងល់គេសួរខ្ញុំពួកខ្ញុំដែរហ្នឹងតែពួកខ្ញុំថាខ្ញុំប្រើ translate អានថាដាប់យល់កាយការខ្លៃខ្លះណាហេមនុស្សតែឆ្លាញ់គ្នាឯងតែហាមាត់បើកភ្នែកបិទមាត់ហ្នឹងក៏យល់ចិត្តគ្នាថាចង់ធ្វើអីចង់ហៅយកអីដែរអាពេលនិយាយមួយគាត់និយាយយល់ខឹងខ្លួនឯងតែមិនបានស្ដាប់ខ្ញុំមិនយល់ហើយគាត់មិនយល់ភាសាខ្ញុំទៅជាម៉ែក្មេងអ្នកយល់វិញអញ្ចឹងណាថ្ងៃនេះដាក់បានដាក់បានហ្មងសុបាយចិត្តហ្មងអ្នកនរគ្នាទីងអត់ចង់តន់ទេនិយាយថាស្ទូចត្រីភ្លាមលើកមកភ្លាមឯនេះទាញទូរស័ព្ទចង់តន់ប៉ះចំអាទូរស័ព្ទ memory ទូចផងសិតតែវីដេអូទៀតត្រូវការលុបទៀតថតបាន30ត្រង់ហ្នឹងពីថៃបូចូលទឹកវិញ តែភាពជាក់លហឹមអ្នកអស់នេះស្ទូចទៅពីរកន្លែងនៅនេះបន្តិចនោះបន្តិចនៅឡានមួយកន្លែងមួយហើយដើរទៅដើរមកស្ទូចបានទាំងពីរកន្លែងណាអស់តបរបស់គេហើយដល់ពេលស្ទូចទៅពូគាត់មិត្តភក្តិគាត់ទៅចង់ឲ្យញ៉ាំបាយដល់ពេលលឺស្ទូចត្រីគាត់មកមើលនេះឃើញបានត្រីប៉ុណ្្នឹងអ្នកនេះលផងថ្ងៃហ្នឹងណា ហើយគាត់នៅមិនអស់ចិត្តគាត់គេមកហៅដល់កន្លែងស្ទូចត្រីគាត់មិនតន់ចង់ទៅទៅនៅមើលមើលស្ទូចត្រីទៀតសិនហើយម៉ោង5ជាងណាតបសម្រាប់ឲ្យអស់កកុំឲ្យអស់កម្លាំងណាយើងហត់មួយថ្ងៃហើយនោះអញ្ចឹងយើងកៅអីហ្នឹងយើងអាចកាច់គេងក៏បានអង្គុយក៏បានដែរមានស្លូកជើងទៀតអ្នកនរគ្នាខ្ញុំគេងលក់គាត់ស្ទូចត្រីអញ្ចឹងទៅដើរទៅដើរមកពីកន្លែងអញ្ចឹងទៅពេលគាត់មករកទឹកផឹកមកកន្លកវ៉ាល់ខ្ញុំភ្ញាក់ទៅ និយាយទៅថ្ងៃនេះអំណោយផលមែនតើអ្នកនេះស៊ូទាំងត្រីបាសណាអាកាសធាតុល្អទៀតខ្យល់ខ្លាំងណាស់វូវូអ្នកនេះខ្ញុំមិនហ៊ានបើកសំនៀង original ណាព្រោះថ្លង់ខ្យល់ខ្លាំងពេកខ្យល់ខ្លាំងមែនតើមើលទៅស្លឹកឈើអ្នកនេះអត់ដឹងអី